មានមន់មានទាមានស្រាមានទឹកអូធ្វើអីនេះខ្ញុំគេហៅធ្វើអីនេះគេហៅដេញអំបលបាដេញចង្រៃចេញពីភូមិស្រុកដេញចង្រៃអូជន់នោះញោមនោះឆ្នាំប្រហ៎អេញោមនេះមើលញោមអូថាពីគេបងមើលស្អីអូណាមើលស្នាមដៃពំវិលខ្លួនមើលសុំសុំមើលអាយយមីប្រេតមីហាជាងគេតោះតាញ៉ចោះតោះមីមីមីគេហៅមីតោះតោះតាញ៉ទេអើកាងយេឡោកូនចៅមើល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 អេមីណាំដល់អូទឹកពីដាបអត់យូរងយំយូអត់យូអត់នេះបាទបំមើលសាដេកលត់លុកឈីដៃមើលឡើងហើយតោះតោះតោះអានេះគេហៅគេញុំហៅមៀបុជាគុនមៀបុជាកណាបុជាមានអញ្ចឹងដែរអានេះគេដើរដេញដេញអីតាមផ្ទះទាំងអស់ដេញមីរមល់តាមផ្ទះទាំងអស់អូដេញពួកចិនរៃពួកអីកណាឲ្យអស់ជំងឺអស់អីអញ្ចឹងកណាគុនបើហើយឯណាកន្លែងធ្វើគេនោះនៅក្រោយនោះគុនអូគេធ្វើពីនោះឲ្យគេដើរដេញតាមភូមិនេះកណាដេញតាមភូមិទៅចូលទៅកន្លែងស្ដេចចម្រៃសអូគេធ្វើរាល់ឆ្នាំហ្នឹងរាល់ឆ្នាំមួយឆ្នាំធ្វើម្ដងកណាអូបងហើយមានមនុស្សចូលរួមច្រើនណាច្រើនណាស់គុននោះនៅចាំមាននោះខ្លះមានប្រមាណគ្រួសារភូមិនេះខ្ញុំវា100ជាងណាគុន173គ្រួសារបើឈ្មោះភូមិគេភូមិកោះគេបងចាំអរគុណច្រើនខ្ញុំកណាអរគុណច្រើនបងខ្ញុំ